តោះចំណោទទី13គេថាម៉េចប៉ាសានបានលក់គោមួយក្បាលនិងក្របីមួយក្បាលថ្លៃ13លាន60ម៉ឺនឬក៏13លាន6សែនថ្លៃលក់គោស្មើនឹង3/5នៃថ្លៃលក់ក្របីតើសត្វនីមួយនីមួយលក់ថ្លៃប៉ុន្មានអញ្ចឹងគេសួររកតម្លៃលក់គោហើយនឹងក្របីនឹងតាមមួយក្បាលមួយក្បាលនឹងថ្លៃប៉ុន្មានតោះអញ្ចឹងយើងមើលបំរាប់គេថាគោនិងក្របីលក់បាន13លាន60ម៉ឺនហើយថ្លៃគោគឺ3/5នៃថ្លៃលក់ក្របីតោះអញ្ចឹងយើងធ្វើម៉េចតោះឥឡូវយើងតាំងអញ្ចឹងយើងតាំងគឺយើងតាំងថ្លៃលក់ក្របីហេតុអីដោយសារថ្លៃលក់គោគេប្រាប់ថា3/5នៃថ្លៃលក់ក្របីអញ្ចឹងយើងតាំងឲ្យថ្លៃលក់ក្របីបន្ទាប់មកនាំឲ្យថ្លៃលក់គោគឺស្មើនឹង3/5នៃថ្លៃលក់ក្របីនឹងតែតោះនេះតោះឥឡូវតាំងអីតាំងដែរតែយើងតាំងនេះអក្សរហ្នឹងណាតាំង x ជាថ្លៃលក់ក្របីកន្លែងតាំងនេះស្រេចយើងតោះណាតាំងអក្សរអីសទៅពី A ដល់ Z ហ្នឹងតាំងអីតាំងនេះតោះអញ្ចឹងបើយើងតាំង x ជាថ្លៃលក់ក្របីនាំអីគេឬក៏ no ថ្លៃលក់គោគឺអីគេគឺ3/5នៃ x 3/5នៃ x គឺគុណ x ណាតោះអញ្ចឹងយើងមើលត្រឡប់ទៅវិញគឺអីគេថ្លៃលក់គោហើយនឹងថ្លៃលក់ក្របីគឺស្មើ13លាន60ម៉ឺនអញ្ចឹងមានន័យថាម៉េចគឺយើងបានអីគេគេបានបាទគេបាន x ថ្លៃលក់ក្របីបូកនឹងថ្លៃលក់គោ3/5x ស្មើអីនោះគឺស្មើ13លាន60ម៉ឺនរៀលបាទចឹងអានេះយើងបូកបញ្ចូលគ្នាមក x បូកនឹង3/5x គឺយើងត្រូវតម្រូវវាបែងឥឡូវកុំឲ្យសាំញ៉ាំលោកគ្រូទាញ x ចេញមកក្រៅគឺនៅសល់នេះគឺវានៅសល់1បូកឲ្យ3/5x បែបនេះតោះណាស្មើ13លាន60ម៉ឺនបាទអញ្ចឹងយើងតម្រូវវាបែងនេះមកបូកចូលគ្នាគឺយើងតម្រូវវាបែងមកយើងបានអីគេយកវាបែងរួម5អញ្ចឹងអានេះមាន1ខ្វះ5អញ្ចឹងយើងបានអីគេ5បូក3/5x ស្មើ13លាន60ម៉ឺនអញ្ចឹងយើងបូកមកយើងបានអីគេយើងបាន 8x ភាគ5យើងគុណ x ឡើងលើតែម្ដងទៅស្មើ13លាន60ម៉ឺនចឹងអានេះគឺយើងធ្វើការគុណខ្វែងតោះឥឡូវនេះច្បាស់បោះក្រៃលោយើងអត់តាន់អញ្ចឹងលោកគ្រូទុកនឹងសិនគឺយើងបាន 8x ទុកវានៅអង្គទី1ហ្នឹងហើយកន្លែងនេះបើ x នៅជាមួយ5គឺយើងធ្វើម៉េចគឺយើងគុណហើយទុកវានៅអង្គទី1ទៅតោះណាលេខដែលមានអញ្ញត្តិគឺជាទូទៅទុកនៅអង្គទី1ហើយដើម្បីងាយស្រួលបោះរើតម្លៃរបស់វាតោះចានេះ5នេះគឺត្រូវគុណជាមួយនឹង13លាន60ម៉ឺន5 6ដង30សេលេខ0ត្រាទុក3 5 3ដង15 15នឹង3 18ត្រាទុក1 5ដង5 5នឹង1 6នេះថែម0មក0វាប៉ុន្មាន05បាទយើងទាញរើទៀតទាញរើតម្លៃ x តោះអញ្ចឹងនាំមកឲ្យ នាំឲ្យ x ស្មើនឹង68លានចែកឲ្យ8អញ្ចឹងយើងចែកមក68ចែកឲ្យ8បានប៉ុន្មានតោះអញ្ចឹងយើងយកមកចែកមកនេះ68លាននេះឥឡូវយើងយកតែ680មកចែកចុះនេះ180មានថាយើងដក01មកដែរអញ្ចឹងនៅសល់0តែ5ទេចែកនឹង8មកយើងកាត់2ខ្ទង់ដាក់បាន8ដង8 8ដល់64ដកមកសល់អីគេសល់4តម្លាក់0 8 5ដង40អញ្ចឹងដាក់5ដង40ដកមកសល់0អញ្ចឹង68លានគឺចែកមកបានអីគេគឺបានស្មើ8 5អញ្ចឹងថែម05ទៀត0 0បាទគឺ8លាន5 5សែនអញ្ចឹងយើងរកឃើញអីហើយគឺយើងរកឃើញតម្លៃ x គឺថ្លៃលក់ក្រ3គឺយើងអាចទាញរកថ្លៃលក់គោបានហើយតោះអញ្ចឹងនាំឲ្យគេនាំឲ្យ3ភាគ 5x នេះគឺស្មើនឹង3ភាគ5នេះ x ជំនួសតម្លៃ8លាន5សែនចូលមកស្មើអីតោះចានេះគុណជាមួយ3ហើយចែកនឹង5មក3 5ដង15សេលេខ5ត្រាទុក1 3 8ដង24 25 0 5ចែកឲ្យ5មកស្មើនេះ255ចែក5មកបានប៉ុន្មានបាន5ដង25ដកមកសល់0តម្លាក់5ដាក់បាន1ដងអញ្ចឹងយើងបាន5 1 0ប្រហែល1 2 3 4 5អញ្ចឹងថែម0 5ទៀតមកគឺស្មើ5លាន10 100000ឬក៏យើងរកឃើញតម្លៃលក់ក្របីហើយអាចយកតម្លៃលក់សរុបដកនឹងតម្លៃលក់ក្របីចេញតែម្ដងក៏បានដែរតោះណាអញ្ចឹងយើងដាក់ដូចនេះទៅដូចនេះថ្លៃលក់ក្របីគឺ8លាន5សែនថ្លៃលក់គោគឺ5លាន1សែនឬក៏5លាន10 100000